កែសូមជាបងសូមដល់ក៏លោកនាយកក៏ជាលោកគ្រូហើយនៅអាភិបាលប្រកាន់សិស្សអស់ក៏ជាសិស្សយើងបានស្ដាប់ពាក្យបញ្ញរបស់ខ្លួនឯងហ្នឹងណាបានស្ដាប់អត់ ស្ដាប់ ស្ដាប់អត់ហើយលឺទៅមកអត់ទៅបានបាយបានស្ដាប់អត់អត់ទៅដៃខ្លួនឯងមើលអត់ទៅដៃមើលឲ្យចេះមួយចេះមកជំរុំចេះមួយចេះមួយគាត់ចេះមួយណា2 3ណានេះល្អ1 2 3ហើយយើងចាប់អារម្មណ៍មកការសិក្សារបស់យើងវិញយើងតាមមកប្រាជ្ញាចិត្តមិនច្រើនណាស់បងអត់ទុំមកខ្លួនទី1គឺព្យាយាមគោរពតាមបទបញ្ជាវិន័យរបស់សាលាវាជាការពិតក្នុងនាមយើងជាអ្នកសិក្សាបើយើងរំលងកន្លែងហ្នឹងណាយើងនឹងលេងអាយុល្អហើយអត់ល្អទេកុំធ្វើកន្ទូតាមរបស់របស់មិនចាក់ទៅរៀនចង្កាយយើងទៅរៀនយើងទៅហ្នឹងប៉ុន្តែដល់ពេលដែលត្រូវកម្មពាក្យអាម៉ាត់ហ្នឹងណានៅពេលដែលយើងចង់រៀនវានឹងអស់ឱកាសនៅពេលដែលយើងលែងបានរៀនឥឡូវពេលនេះយើងកំពុងតែពេលដែលត្រូវការរៀនហើយអញ្ចឹងយើងត្រូវចង់រៀននៅពេលដែលយើងមានឱកាសក្នុងការរៀនឥឡូវបងប្អូនទាំងអស់គ្នាសុទ្ធសឹងតែជាអ្នកមានឱកាសក្នុងការរៀនយើងបានចូលមករៀនហើយត្រូវតែព្យាយាមរៀនកុំចាំពេលដែលយើងអស់ឱកាសក្រោយដែលលឺចាស់ចាស់គាត់និយាយហ្នឹងហើយខំរៀនទៅកុំឲ្យដូចតាតាស្ដាយក្រោយអត់បានរៀនឃើញពាក្យស្ដាយក្រោយនៅពេលនោះវានឹងក្លាយទៅជាពុទ្ធបរិស័យសម្រាប់គាត់នៅពេលដែលគាត់អត់បានរៀនពីយើងគឺយើងមានសុខទេយើងសាងប្រានទៀតដើម្បីជំនាញបញ្ហាជំរាបជួយទៅដល់ក៏យើងទាំងអស់គ្នានៅទីនេះមិនបាច់គាត់ដល់ការសិក្សាដែរនេះជារឿងទី1ហើយរឿងទី2យើងនិយាយថាខ្ញុំនឹងធ្វើខ្លួនឲ្យក្លាយទៅជាកូនល្អសិស្សល្អប្រជាពលរដ្ឋល្អឲ្យសមដូចពាក្យថាទុកទៀងស្មៅរិស័យដើម្បីក្លាយខ្លួនជាកូនល្អតែយើងគួរធ្វើយ៉ាងម៉េចពាក្យសិននៅក្នុងក្រមសិលធម៌ដែលភាសាសាមញ្ញឲ្យឈ្មោះថាដែលកើតចេញអំពីការគោរពនៅចាស់ប្រតិសាយើងមើលលោកនាយកនៅភាសាមញ្ញថាម៉េចក្រៅអំពីគ្រូរបស់ខ្លួនមិនគោរពនេះមិនមែនជាសិស្សល្អទេសិស្សល្អគឺជាសិស្សដែលហ៊ានចូលទៅក្នុងថ្នាក់ឲ្យគោរពគ្រូចេញក្រៅអំពីថ្នាក់ឲ្យក៏នៅតែគោរពគ្រូចេញផុតពីសាលាគោរពទៅតាមបិតានេះហើយជាសិស្សល្អបងប្អូនបងចង់ក្លាយទៅជាយុវជនល្អចង់ក្លាយទៅជាទុនទៀងល្អយើងត្រូវបង្ហាត់ខ្លួនឯងពីពេលបច្ចុប្បន្នទៅនៅពេលណាដែលយើងពាក្យថារឿយរឿយនៅក្នុងភាសាបាលីថាប៉ុណ្ណាប៉ុណ្ណាញយញយរឿយរឿយនៅពេលណាដែលបងអូនទម្លាប់ខ្លួនឯងល្អពីក្មេងទៅពេលដែលធំទៅណែអត់ប្រមាថចិត្តលោកគ្រូអ្នកគ្រូនឹងសប្បាយចិត្តនៅពេលដែលឃើញសិស្សរបស់ខ្លួនមានតម្លៃនឹងសប្បាយចិត្តនៅពេលដែលឃើញសិស្សរបស់ខ្លួនមានគេឈ្មោះនៅក្នុងសង្គមនឹងសប្បាយចិត្តនៅពេលដែលបងប្អូនមានសិស្សខ្លួនល្អហើយចេញមកពីសាលានេះទៅតែផ្ទុយទៅវិញបងប្អូនមករៀនហើយគឺតែមកដល់សាលាទៅរៀនលោកខំអីលោកខំលោកគ្រូគាត់សប្បាយចិត្តជាមួយយើងហ៎សប្បាយចិត្តអត់ចុះម៉ែអីរបស់យើងគាត់សប្បាយចិត្តអត់ហើយចុះបងប្អូនខ្លួនឯងសប្បាយចិត្តទេអត់ចាយើងខ្លួនឯងយើងមិនគាត់តែសប្បាយចិត្តដែរនៅពេលណាដែលយើងដើរលេងនៅពេលណាដែលយើងខ្លាយទៅជាក្មេងម្នាក់ដែលសង្គមគេមិនត្រូវការកុំថាឡើយមិត្តភក្តិរបស់យើងតែហៅទៅសំបីតែខ្លួនយើងផ្ទាល់ក៏ខ្លាយទៅជាសម្អប់នៃខ្លួនឯងដែរអូនធ្លាប់ឮពាក្យមួយគេនិយាយថាយ៉ាងថាបើសិនជាខ្លួនឯងមិនល្អហើយអ្នកដែលប្អូនខ្សែគុកនោះច្បាស់ណាស់ជាមិត្តភក្តិដែលមិនល្អនៅក្នុងធម៌គេនិយាយថាបុគ្គលទាលរវិញរត់ទៅរកបុគ្គលទាលដូចគ្នាតែបងប្អូនកុំដូច្នោះឡើយត្រូវធ្វើខ្លួនឲ្យទៅជាយុវជនល្អតែសង្គមគេត្រូវការសង្គមគេឲ្យតម្លៃនៅពេលដែលលោកគ្រូមានប្រសាសន៍យើងបាននិយាយថាខ្ញុំនឹងបញ្ញាថានឹងព្យាយាមខិតខំស្ដាប់នៅពាក្យពេចន៍ដ៏មានតម្លៃរបស់លោកគ្រូលោកគ្រូដែលខំពន្យល់ចឹងមកពេលមិញឃើញលោកគ្រូខំនិយាយទៅយើងនឹងចេះពលិសគ្នាទៅវាជាធម្មតានៃយើងជាក្មេងក៏ប៉ុន្តែយើងត្រូវតែព្យាយាមថាពេលនេះខ្ញុំត្រូវតែស្ដាប់ព្រោះលោកគ្រូកំពុងតែមានប្រសាសន៍យើងស្ដាប់លោកគ្រូឲ្យចប់ហ្នឹងទៅចាំយើងលេងក៏បានដែរពីព្រោះយើងជាធម្មតានៃក្មេងរឿង4ដែលបងត្រូវកាន់យកក្នុងការសិក្សាទី1គេឲ្យเขาថាសូត្រសូត្រហ្នឹងតែថាស្ដាប់ ចឹងហើយថងថាសុតនិយបញ្ញាបញ្ញាទាំងឡាយរំលែកការបានអំពីការស្ដាប់អត់អូនស្ដាប់ច្រើនហើយនិយាយតិចនោះនឹងកាន់តែប្រសើរទី2ចេះហ្នឹងគឺគិតទាំងតនិយបញ្ញាបញ្ញាការអំពីការគិតនៅពេលដែលលោកគ្រូគាត់និយាយមកហើយយើងយកមកគិតថែមមិនស្ដាប់ហើយដែលជាសាលាគាត់ទុកមើលរៀនទេគេត្រូវគិតថាតើវាសមហេតុផលអត់អញ្ចឹងមិនមិនបើឆ្ងល់មួយទៀតប្រសិនណាបើយើងឆ្ងល់គេប្រើពាក្យថាពុច្ឆាឆ្ងល់ហើយត្រូវចេះសួរគ្រូព្រោះលោកគ្រូនៅទីនេះគាត់គឺជាមេដាបេតាទី2របស់យើងអញ្ចឹងយើងសួរគាត់ទៅបើសិនជាឆ្ងល់ហើយរឿងសំដៅនេះតបញ្ហាកត់ចំណាំបន្ទាប់អំពីសួរគ្រូហើយបន្ទាប់ពីអីហើយអូនត្រូវតែកត់ចំណាំនៅពេលដែលកត់ចំណាំល្បងមានវិធីសាស្ត្រមួយនៅពេលដែលរៀនវាជាបទពិសោធន៍នៅពេលដែលយើងរៀនជាមួយគ្រូយើងយល់យើងតែនេះច្បាស់ដល់ពេលទៅដល់គាត់នឹងហើយបានទៀមទីឲ្យយើងត្រូវកត់ឡើងចំណាំនៅពេលដែលយើងទៅដល់កន្លែងដល់ផ្ទះរបស់យើងយើងផ្លេចយើងអត់ធ្វើទៅវិញអតែនេះគឺគ្រូចង់ទៅនេះមេរៀនចង់ទៅនេះគេហើយវាជាការចងចាំហើយរិសោទៅវិញនៅពេលនេះដែលយើងបានរៀនជាមួយគ្រូនៅថ្ងៃនេះនេះជារឿងមួយទៀតឯងចង់ក្រោយមិននិយាយច្រើនបងប្អូនអរគុណរឿងចុងក្រោយជាបណ្ដាំនេះមិនមែនជាបណ្ដាំមិនស្ដាប់ទេបណ្ដាំនៃការសិក្សាបងប្អូនត្រូវតែព្យាយាមរៀនឲ្យបានច្រើនឃើញគេមានលេខ1បានលេខ2គេចាប់បានរបស់បានតើការសម័យរបស់ខំដែរតែខំទេខំខំមកជួនកាលយើងបានលេខ3ប៉ុន្តែគេអត់បានចេះបានសរសើរអត់អល់ហើយទេហើយរឿងដែលយើងបានបានសរសើរវាជាចំណុចល្អមួយសម្រាប់យើងនៅពេលដែលយើងទៅមុខទៀតហើយបងប្អូនឡើងធំទៅរៀនសំបញ្ញាបតិចាប់ហើយចាប់ដើមមានដេញប្រពន្ធហើយយើងចាប់ដើមមានកូនគាត់អត់ចាំបានកូនតែមើលចំនួនឪការដែលឪសិក្សាទៅបីឪខំកាត់បទពិសោធន៍យ៉ាងចាំណាស់ណាក៏ដោយក៏ឪបានបន្តទាំងអស់ហ្នឹងសម្រាប់កូននៅពេលដែលបងប្អូននៅសិក្សាបានបញ្ញាបត្រហ្នឹងទៅយើងអាចសុំលុយមកបានហើយម៉ែគូខំយើងទេបើយើងចង់បានកង់សុំគាត់ច្បាស់ពីគាត់ឲ្យតែបងប្អូនសុំកង់ហើយយើងអត់រៀនអត់បកកែហ្មងគាត់ថាបើរៀនបកកែគេថារង្វាន់នៃការលើកទឹកចិត្តតែការទីអំពីការសិក្សារបស់យើងខំទៅបើទោះបីជាយើងមិនបានលេខ1ក៏បានលេខល្អប្រសើរផងដែរយើងឲ្យតែបានលេខល្អប្រសើរគង់តែមានការរចិត្តអំពីមុខម្ដាយហើយរឿងមួយទៀតចង់ផ្ដាំទៅញោមដែលជាអាណាព្យាបាលជាការពិតណាញោមនៅពេលដែលញោមឲ្យកូនមកសិក្សានៅទីនេះញោមក៏ត្រូវតែជាអ្នកមើលពួកគាត់ផងដែរនៅពេលដែលពួកគាត់មកពិតជាទីហ្នឹងគឺគាត់មកសាលាច្បាស់ទេថាគាត់ពិតជាមកសាលាមែននៅក្នុងសាលាលោកគ្រូអ្នកគ្រូគាត់ជាអ្នកអប់រំតែនៅពេលដែលចេញអំពីសាលាទៅគាត់អត់មានពេលអប់រំដល់ផ្ទះទេអញ្ចឹងអ្នកដែលអប់រំសំខាន់បំផុតនោះគឺជាញោមផ្ទាល់ដែលនៅក្នុងផ្ទះយើងមានឱកាសជួបកូនស្ទើរតែ24ម៉ោងនៅជាមួយកូនតែលោកគ្រូអ្នកគ្រូមិនដូចអស់ឡើយយ៉ាងច្រើនមួយថ្ងៃបានតែ8ម៉ោងតែប៉ុណ្ណោះតាមការសិក្សា1ម៉ោងព្រោះថាព្រឹក4ម៉ោងមាន4ម៉ោង8ម៉ោងគឺអត់គឺការបានតែ5ម៉ោងទៀតអញ្ចឹងហើយពេលប៉ុណ្ណឹងមិនច្រើនទេសម្រាប់កូនកូនហើយនៅពេលសល់មកធ្វើទៀតគឺសម្រាប់ខ្ញុំត្រូវតែអប់រំគាត់ត្រូវតែតាមដានគាត់នៅពេលដែលគាត់មានបញ្ហានៅក្នុងបណ្ដាញសង្គមតែងតែទម្លាក់បង្អស់ទៅលើគ្រូគ្រូគាត់តែងថាហេតុអីបានជាគ្រូនោះថ្នាក់សាលាហ្នឹងមិនអប់រំកូនគាត់ឲ្យល្អមិនជារៀនធ្វើយ៉ាងនេះមួយយ៉ាងនោះមួយពេលកូនគាត់ខុសយើងតែងតែទម្លាក់ទៅលើគ្រូថាកុំដូច្នោះឡើយលោកគ្រូអ្នកគ្រូក៏អប់រំកូនរបស់ខ្ញុំបានទៅក្នុងសាលាទេចេញអំពីសាលាគឺលោកខ្លួនឯងផ្ទាល់ហើយរឿងទាំងអស់នោះកើតចេញអំពីការសហការគ្នាគេហៅថាកម្មវិធីធម៌នៅពេលណាដែលញោមក៏អប់រំកូនរបស់ញោមលោកគ្រូអ្នកគ្រូក៏អប់រំកូនរបស់ញោមកូននឹងក្លាយទៅជាយុវជនល្អនៅពេលអនាគតញោមខ្លួនឯងផ្ទាល់នឹងមិនជាអ្នកទឹកភ្នែកកូនល្អឪពុកម្ដាយនឹងសប្បាយរីកមិនជាអ្នកទឹកភ្នែកទេប្រសិនណាបើកូនដើរផ្លូវខុសញោមត្រៀមទៅលុយបងបលិទៅត្រៀមតែលុយបងបលិទៅនៅពេលដែលកូនមានដើរខុសហើយកូនរបស់យើងនឹងគង់ថ្ងៃណាមួយនឹងត្រូវបានគេថាឪពុកចាក់ជាវិញហើយហើយគឺជាអ្វីដែលកើតចេញអំពីការធ្វើប្រហែសរបស់យើងសម្រាប់អប់រំគាត់ពីក្មេងអញ្ចឹងបានជាទៀមទាយ៉ាងណាត្រូវអប់រំគាត់ពីក្មេងមួយទៀតការចូលរួមបើញោមចង់ឲ្យកន្លែងណាមួយល្អប្រសើរញោមត្រូវតែចូលរួមអបាញ់មិញលោកគ្រូលោកវិទ្យុតាមអភិវឌ្ឍឬធ្វើល្អញោមចូលរួមនោះមកគាត់ថាមិនច្រើនហើយក៏បន្តិចដែរមួយឆ្នាំ50000នេះមិនច្រើនទេហើយបើយើងថាចាំកាលណាអសន្នភាពប៉ុណ្ណាក៏បានប៉ុន្តែឲ្យរៀបការមកបើសិនចង់ទៅសាលាយើងស្អាត ប៉ុណ្ណាក៏បានយកមួយឆ្នាំយើងអត់អត់តិចទេ12ខែហើយជាការពិតយើងគិតថាប្រាក់លំបាករកប៉ុន្តែបើសិនជាយើងចូលរួមនៅពេលនេះរបស់ហ្នឹងអត់ខូចកណាទេយោឧទាហរណ៍ថាឥឡូវចាក់បេតុងទៅនោះមកនេះមក20ឆ្នាំក្រោយក៏វានៅហ្នឹងដែរហើយលុយ50000ណាបើយើងទុកក្នុងកប៉ាល់យ៉ាងយូរមួយខែពីរខែចាយអស់ហើយមែនទេយោមែនអត់យ៉ាងចាំមួយខែអីគឺគាត់មកមួយខែពីរខែមកបើទៅខែពីរវិញឡើងម៉ូតូផ្លែកទៅដល់សាលាអស់6000ជិះម៉ូតូផ្លែកពីខាងដល់នេះអស់6000នេះគេមកគិតរឿងខាងអីផ្សេងផងចុះបើសិនយ៉ាងណាចង់ខាងលោកឯងមកកែប្រព័ន្ធទៀតអស់លុយចឹងបានថាបើញោមយកលុយមកតម្កល់នៅទីនេះផុតសិស្សរបស់ញោមផុតកូនរបស់ញោមដែលគេឃើញទៅរៀនដល់វិទ្យាល័យលុយរបស់ដែលយកបានចំណាយអត់បាត់ទៅណានៅពីតុកនៅហ្នឹង20ឆ្នាំក្រោយញោមចាស់ហើយញោមមកវិញឃើញទៅដល់ហ្នឹងដែរនេះគឺជាសមត្ថផលនៃការចូលរួមរបស់ញោមអញ្ចឹងស្មានលើកទឹកចិត្តឲ្យញោមចូលរួមទាំងអស់គ្នាអញ្ចឹងមុននឹងបញ្ចប់ក៏សូមជូនពរបងប្អូនដោយគ្រូគ្រូឲ្យជួបប្រទះតែពុទ្ធមង្គលពរបួនប្រការជាអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3មនុស្សទេវតានិងទេពធានគុំបីបាជាប្រកាសដល់ស្រីឡើយប៉ុណ្ណឹងសូមអនុមោទនា សាធុសាធុ។